Nâng lô hàng mộc. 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 Đói bạch nhà đỏ đầm. Đói bạch nhà đỏ đầm. Đói khuôn anh. ដោយប្រាជ្ញាដតដំដោយខ្លួនឯងដោយប្រាជ្ញាដតដំដោយខ្លួនឯងហើយសម្ដែងបានមានហើយសម្ដែងបានមានខណ្ឌហើយសម្ដែងបានមានខណ្ឌបាទហ្នឹងឯងចាប់ឲ្យខ្ញុំនឹងហើយលើយ៉ាងណាយ៉ាងណាក៏បកលទូនីតិដល់លោកគ្រូដើម្បីបានពញ្ញុលណាខ្ទង់ណានឹងសុំថ្ងៃនេះសុំពេលដើម្បីអានឈ្មោះញាតិញោមតិចផងដែរបាទនឹងខ្ញុំសុំជួយលោកគ្រូពញ្ញុលតិចទៀតនៅម៉ោង20នាទីបាទនៅសល់40នាទីបាទនឹងខ្ញុំបកលឲ្យ20នាទីទៅបាទនឹងញាតិញោមស្ដាប់ការបញ្យលនៅក្នុងកម្មសក្តាបញ្ញា10យ៉ាងដែលញោមបានកត់បាញ់មិញនេះណាញោមណាបងយើងសូមអនុមោទនីកណាសទ្ធុសទ្ធុអង្គរអាតកតងទៅនឹងមេរៀនដែលញាតិញោមកំពុងតែមិនញាតិញោមចង់ទៀងទាត់ក៏មិនណាបាយមកញោមមិនទេមកអត់ខេហុតាំងអត់ណាទី3អត្ថិហុតាំងហោដល់ស្អុកហោដល់ស្អុកហុតាំងដល់ស្អំទៅអតិហុតាំងណាបាទបាទហើយឯណាសម្ដែងហើយសម្ដែងបានមានហើយហើយសម្ដែងបានមានណាញោមបាទលោកនេះនឹងលោកខាងមុខដោយប្រាជ្ញាដតដំដោយខ្លួនឯងដោយប្រាជ្ញាដោយប្រាជ្ញាដតដំដោយខ្លួនឯងដោយខ្លួនឯងហើយសម្ដែងបានមានលោកគ្រូសូមអញ្ជើញកណាណាស្ដាប់លោកជុំស្រីអឺឥឡូវដល់ពេលវេលាខ្លីចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ណាអឺត្រួតពិនិត្យទៅលើម
មេរៀនដែលយើងបានកត់រួចហើយពីព្រោះតកតងទៅនឹងតសវត្ថុសមាទិដ្ឋិគឺជាការយល់ដ៏ត្រឹមត្រូវនៅក្នុង10ចំណុចណាវត្ថុហ្នឹងគេប្រែថារឿងរ៉ាវចឹងក៏បានណាណាប៉ុន្តែក្នុងទីនេះគឺជាដំណើរការប្រព្រឹត្តទៅដោយការយល់ត្រូវណា10ចំណុចឬហៅម្យ៉ាងថាកម្មសកតាបញ្ញាណាកម្មសកតាគឺបញ្ញាដែលឃើញសត្វដែលធ្វើកម្មយ៉ាងណាទទួលផលយ៉ាងហ្នឹងណាអញ្ចឹងណាណាវាមានសមាទិដ្ឋិគឺការយល់ត្រូវនឹងឯងហៅថាកម្មសកតាបញ្ញាក៏បានហៅថាតសវត្ថុសមាទិដ្ឋិក៏បាននៅក្នុងសេចក្តីនេះគឺជាទូសមាទិដ្ឋិនឹងមិនមែនជាលោកុត្តរៈទេចឹងណាអេគឺជាប្រភេទសមាទិដ្ឋិហ្នឹងនៅក្នុងកុសលកម្មបត្តិណាញាតិញោមត្រូវចាំណានៅក្នុង10ចំណុចហ្នឹងណាកាលណាបើមានប្រកបក្នុងចិត្តនៃបុគ្គលណាគឺថាបញ្ញារបស់បុគ្គលហ្នឹងគឺជាអ្នកបានប្រព្រឹត្តទៅក្នុងសមាទិដ្ឋិជាកុសលកម្មបត្តិហើយណាវានៅក្នុងមនុស្សទ្វាណាមនុស្សកម្មនៅកម្មជាសមាទិដ្ឋិអញ្ចឹងតកតងទៅនឹងសមាទិដ្ឋិនេះគឺជាសភាវៈនៃបញ្ញាបញ្ញាចេតសិកបញ្ញន្ត្រីណាបញ្ញាចេតសិកអានឹងវាតកតងទៅនឹងដូចជាសេចក្តីខាងដើមអញ្ចឹងតកតងនឹងការស្ដាប់ច្រើនការសិក្សាច្រើនក៏ធ្វើឲ្យកើតនៅបញ្ញាហ្នឹងគឺជលដល់ត្រឹមត្រូវដោយសារតែបានថ្លឹងថ្លែងណាថ្លឹងថ្លែងច្បាស់លាស់ក៏បានឃើញថាទៀនដែលបុគ្គលបានឲ្យហើយហ្នឹងទៀនដែលបានលះបង់ទៅហើយហ្នឹងមានផលពិតពិតណាមិនបានថាមានផលពីព្រោះអានិសង្សរបស់ទៀនគឺបើនិយាយពីអានិសង្សពីប្រយោជន៍របស់ទៀនវាមានពិតណាពិតនឹងតកតងទៅនឹងទៀនហើយយើងមើលអំពីដំណើរជីវិតនៃបុគ្គលអ្នកធ្វើទៀនណាណាមានបុណ្យភពព្រេងសំណាងពីមុនមកហ្នឹងគឺជាអ្នកធ្លាប់ធ្វើទៀនរស់ស៊ីធូឬពំនោះសោតកើតមកគឺនៅក្នុងត្រកូលអ្នកមានទ្រព្យកំណត់ទ្រព្យតែម្ដងអានឹងយើងពិចារណាថ្លឹងថ្លែងទៅលើដំណើរជីវិតតកតងទៅនឹងសភាវៈនៃធម្មជាតិណាហ្នឹងក៏មាននៅសមាទិដ្ឋិយល់ត្រឹមត្រូវទៅតាមអ្វីដែលព្រះអង្គទ្រង់សំដែងមកណាសំស្របគ្នាណាហើយកត្តាទី2គឺតកតងទៅនឹងការយល់ថាអធិយដ្ឋំគឺការបូជាធំណាការបូជាធំដូចជាការដែលគោរពការបូជាចំពោះព្រះរតនត្រ័យអីចឹងណាយើងបូជាផ្កាបូជាអីឬក៏
ដោយការគោរពនមស្ការថ្វាយបង្គំអីចឹងទៅឬក៏ការចិញ្ចឹមឪពុកម្ដាយហ្នឹងឬក៏ការប្រណិប័តបម្រើគ្រូបាអាចារ្យអីចឹងណាចិញ្ចឹមមុខប្រងអីចឹងទៅគឺថាអាហ្នឹងគឺមានផលណាមានផលពិតព្រោះយើងឃើញពីដំណើរជីវិតនៃអំពើកម្មអ្នកធ្វើយ៉ាងណាទទួលផលយ៉ាងណឹងដូចជាអ្នកដែលសាព្រោះណាដូចព្រះអង្គសំដែងពីព្រះពុទ្ធភាសិតមួយនោះព្រះអង្គសំដែងយេតិសង្ឃបពតេពិជាំងតាតិសង្ឃលភតេផលំកល្យាណការីកល្យាណង្គបាបការីចបាបកង្គបុគ្គលសាព្រោះពូជណារមែងទទួលផ្លែផ្កាយ៉ាងវិញយ៉ាងណាអ្នកធ្វើល្អនឹងទទួលផលល្អអ្នកធ្វើអាក្រក់ទទួលផលអាក្រក់ណាអានឹងវាតកតងទៅនឹងអំពើដែលធ្វើហ្នឹងវាទទួលលទ្ធផលល្អត្រឡប់មកវិញប្រការទី3អធិហូតាំងគឺការបូជាតូចណាតកតងទៅនឹងការបដិសន្ធារៈចំពោះភៀវនៅក្នុងពិធីបង្គុលអីផ្សេងផ្សេងណាណាទីឡើងផ្ទះពិធីមង្គលការកូនប្រុសកូនស្រីអញ្ចឹងទៅណាប៉ុន្តែយើងភាគច្រើនគឺយើងតែងតែនិយមបដិសន្ធារៈចំពោះភ្ញៀវណាទាល់តែយើងប្រើប្រាស់ទឹកស្វឹងតាមពិតទឹកស្វឹងគឺនាំគ្នាបង្កើតមកគួរក្រោយក្រោយនេះទេព្រោះសម័យដើមមកហ្នឹងក៏គេមិនមែនយកទឹកស្វឹងអីទៅបដិសន្ធារៈចំពោះភ្ញៀវអីទេណាប៉ុន្តែដោយសារការយល់ឃើញរបស់មនុស្សមច្ឆាតតិអីចឹងទៅក៏គិតថាវាជារឿងល្អក៏នាំគ្នានិយមរាប់អានថាជួបជុំគ្នាវាទៅជាមានទឹកស្វឹងវាជាអាការសំខាន់ទៅវិញណាក៏ប៉ុន្តែកិច្ចនៃបដិសន្ធារៈយើងមានមហូបចំណីឬក៏ស្អីស្អីដែលជាគ្រឿងហូបផ្ដល់សុខភាពល្អហ្នឹងអានឹងវាជាការសំរុំប៉ុន្តែចំពោះការបដិសន្ធារៈហ្នឹងមាន2គឺអមិសៈបដិសន្ធារៈហ្នឹង1ហើយនឹងធម្មបដិសន្ធារៈណាបើជាធម្មបដិសន្ធារៈមិនបងទូរស័ព្ទអស់ថ្មណាណាអាចបញ្ចូលណានៃអីណាណាទូរស័ព្ទអស់ថ្មចឹងតកតងទៅនឹងនេះដាក់បញ្ចូលទាំងពីរក៏បានណាហៅបែងណានេះខាងនោះអស់ភ្លើងអាឡាយនោះឡាយភ្ជាប់អ៊ីនធឺណិតណាណាហើយអញ្ចឹងនឹងក្រណបរិយាយដែលសង្ខេបល្មមញាតិញោមអាចយល់បានណាព្រោះការយល់ទៅតាមតកតងទៅនឹងការបដិសន្ធារៈជាដើមណាការបូជាតូចឬក៏កិរិយាបម្រើតូចតាចចំពោះមេត្តាបិតាចំពោះគ្រូអាចារ្យអីចឹងទៅក៏វាជាកិរិយាប្រព្រឹត្តទៅដោយមានផលពិតពិតណាហើយទី4អន្តិសុគតៈទុគតានังណាកម្មានังបើធ្លាប់ចាំមកកម្មានឹងផលាំងវិបាកោបហ្នឹងប៉ុន្តែដូចបាត់ប្រល័យណាបណ្ដាទៅប្រែទៅយល់ថាផលវិបាករបស់កម្មដែលគេធ្វើល្អនឹងអាក្រក់មានណានឹងធ្លាប់ចាំមកអញ្ចឹង
សេចក្តីនេះគឺចឹងចោះហើយយល់ថាសេចក្តីល្អអាក្រក់ដែលធ្វើហ្នឹងអាណាធ្វើហ្នឹងគឺធ្វើហើយដូចសុគតៈហ្នឹងគឺថាសេចក្តីល្អធ្វើល្អហើយទុគតៈហ្នឹងគឺថាសេចក្តីអាក្រក់ការធ្វើអាក្រក់ហ្នឹងល្អអាក្រក់ទាំងឡាយហ្នឹងអំពើល្អអាក្រក់ទាំងឡាយហ្នឹងតែគេធ្វើហើយរមែងមានផលហើយធ្វើល្អបានផលល្អធ្វើអាក្រក់បានផលអាក្រក់ហ่ะទោះបីជាមិនទទួលផលនៅក្នុងបច្ចុប្បន្នគណៈឥឡូវៗហ្នឹងក៏ដោយណាក៏ទទួលផលពិតដែរណាគ្រាន់ថាវាកម្មណៈខ្លះវាឲ្យផលនៅក្នុងបច្ចុប្បន្នណាកម្មខ្លះវាឲ្យផលនៅជាតិក្រោយណាចាំជាតិក្រោយឲ្យផលអញ្ចឹងហើយតកតងទៅនឹងចំណុចទី5ណាចំណុចទី5ហ្នឹងគឺអដ្ឋិអាយ៉ាងលោកោណាយល់ថាសត្វដែលមកកើតក្នុងលោកនេះមានយល់ថាម៉េចញាតិញោមណាយល់ថាម៉េចយល់ថាអ្នកដែលស្លាប់ពីទេវតាមកកើតមនុស្សយល់ថាមានយល់ថាស្លាប់ពីព្រំមកកើតមនុស្សយល់ថាមានណាយល់ថាស្លាប់ពីនរកមកកើតមនុស្សយល់ថាមានណាយល់ថាអ្នកស្លាប់ពីប្រែតមកកើតមនុស្សយល់ថាមានយល់អញ្ចឹងណាយល់ថាស្លាប់ពីសត្វទេរិឆានគូកបីជ្រូកមន់ទីអីមកកើតមនុស្សជាសត្វស្វាសត្វអីមកកើតមនុស្សយល់ថាមានណាអាហ្នឹងវាចូលនៅក្នុងសមាទិដ្ឋិពីព្រោះកម្មជាអ្នកបង្កើតសត្វណាឲ្យកើតឡើងនៅក្នុងកំណើតផ្សេងផ្សេងបានអាហ្នឹងយល់ថាមនុស្សយើងកើតមកពេញភពផែនដីហ្នឹងមិនមែនស្លាប់ពីមនុស្សកើតមនុស្សវិញណាអត់ទេកាលណាបើយើងយល់ចំណុចហ្នឹងវាចូលក្នុងមជ្ឈាទិដ្ឋិមួយហ៎ណាអូកុំទៅខ្លាចបាបអីណាតែមនុស្សគឺស្លាប់ពីមនុស្សកើតមនុស្សវិញណាហើយមួយទៀតយល់ខុសដែរអាហ្នឹងសត្វគ្រោះថ្នាក់ណាអើយទៅខ្លាចបាបអីស្លាប់ពីមនុស្សសូន្យគេដុតឆេះអស់ហើយហ្នឹងយល់ខុសក៏ប៉ុន្តែបើសិនតែយើងសិក្សានៅក្នុងទស្សនកម្មផលយើងសិក្សានៅក្នុងដំណើរនៃធម្មជាតិការប្រព្រឹត្តទៅនៃអំណាចរបស់កម្មឲ្យជាក់លាក់អាហ្នឹងយើងអត់មានមកយល់អីទៅប្រេះទៅប្រាស់ចឹងទេណាអីទី2អដ្ឋិបរោលោកោណាយល់ថាសត្វដែលកើតនៅក្នុងលោកខមុកមានយល់ថាស្លាប់ពីមនុស្សនេះកើតជាទេវតាក៏បានស្លាប់ពីមនុស្សកើតទៅជាព្រំក៏បានស្លាប់ពីមនុស្សកើតទៅជានរកក៏បានស្លាប់ពីមនុស្សកើតជាប្រែតក៏បានស្លាប់ពីមនុស្សកើតជាសត្វតិរិឆានក៏បានទាំងអស់ណាហ្នឹងគឺក្នុងន័យអញ្ចឹងណាញាតិញោមក៏បីជ្រាបអញ្ចឹងបើញាតិញោមមិនទាន់យល់របៀបអញ្ចឹងទេញាតិញោមមិនទាន់មានសមាទិដ្ឋិញាតិញោមឈ្មោះថាមិនទាន់មានបញ្ញាទេទោះបីរៀនចេះប៉ុណ្ណាក៏ឈ្មោះថាមិនទាន់មានបញ្ញាជាទូសុធិវៈនៃបញ្ញន្ត្រីចិត្តសឹកនោះឡើយអានឹងទៅយល់តាមដំណើររឿងពិតសច្ចធម៌ហ្នឹងបានគេហៅថាមនុស្សឆ្លាតណាមនុស្សឆ្លាតអ្នកគិតត្រូវទី7យល់ថាមេត្តាមានគុណចារណាពីគុណសេចក្តីល្អទឹកចិត្តប្រ
កបដោយព្រះវិហាររបស់អ្នកម្ដាយតើគាត់នឹងតស៊ូធំធេងប៉ុណ្ណាគាត់មានសេចក្តីស្រឡាញ់ចំពោះកូនធំធេងប៉ុណ្ណាវិចារណាទៅឃើញថាម៉ែមានគុណពិតហើយទី8អដ្ឋិបតាណាយល់ថាឪពុកមានគុណដោយសារការតស៊ូចិញ្ចឹមបីបាច់ថែរក្សាកូនស្វែងរកទ្រព្យសម្បត្តិដើម្បីចិញ្ចឹមបុត្រភរិយាអីអីហ្នឹងតស៊ូណាបរោះជាស្វាមីជាឪពុកហ្នឹងគឺថាខំប្រឹងប្រែងស្វះស្វែងខ្លាំងបំផុតហ៎ណាដើម្បីចិញ្ចឹមកូនប្រកបដោយសេចក្តីស្រឡាញ់មនោចេតនាដែលស្រឡាញ់ដ៏មានជ្រៅណាជ្រៅជ្រៅក្រៃលែងណាណាអញ្ចឹងយល់ថាមានគុណឪពុកហ្នឹងមានគុណហើយអដ្ឋិសត្តាអោបបាតិកាយល់ថាពួកសត្វជាអោបបាតិកាកំណត់មានណាដូចជាទេវតាដូចជាព្រំអីអីចឹងទៅដោយសារតែការវិចិត្ររបស់កម្មណាកំណត់ទៅតាមកំណត់នឹងការវិចិត្រអីកំណត់កំណត់ចឹងហើយនរោអីចឹងទៅសត្វតែជាអោបបាតិកាកំណត់អីប្រែតអីចឹងទៅទៅអសុរកាយចឹងទៅណាទេវតាមនុស្សក៏មានឧបបាទិកៈកំណើតដែរកើតមកធំពេញកំមុំពេញកំឡោះក៏មានដែរក៏ប៉ុន្តែវាតិចណាតិចហ៎ស្ូវមានទេមានមនុស្សក្នុងសម័យបឋមកម្មបើសម័យពុទ្ធកាលមាននាងអំពៈបាលីកើតមកពេញកំមុំស្រស់ស្អាតនៅចំការស្វាយអំពៈបាលីណាណាហើយมันបានកើតនៅក្នុងតែមេត្តាទេអញ្ចឹងណាដូចជាកំណើតជាសង្សេតជាកំណើតអីអីមានណាញាតិញោមយើងពេលខ្លះយើងមើលដូចសពថ្ងៃអញ្ចឹងញាតិញោមខ្លះភ្ញាក់ផ្អើលតាញាក់ផ្អើលថាអីមនុស្សពីមុនដូចមិនធ្លាប់អញ្ចឹងធ្លាប់ថាមានអីណាស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ប្រុសអីអីតើបាត់មានតាំងពីណាពីណីមកយាយោប៉ុន្តែពីមុនហ្នឹងព័ត៌មានវាបាត់ឥឡូវនេះវាបណ្ដាញ Facebook ហ្នឹងវាអ៊ីនធឺណិតហ្នឹងវាបើកទូលាយទៅវាចេះតែមានរឿងហោហែទៅបាទយើងដឹងតអរឿងទាំងអស់ហ្នឹងមានណាហើយព្រះពុទ្ធសាសនាសំដែងពីមនុស្សខ្ទើយមនុស្សអីចឹងណាណាមានទាំងអស់ហើយមនុស្សភេទ2គេហៅឧបតោផ្សេងជាអ្នកកៈហ្នឹងមានណាតាដែលមានទាំងអស់មានបាក់អីទេឥឡូវយើងឃើញតាំងពីមនុស្សមានដៃជើងច្រើនអីចឹងទៅមានមុខមាត់អីផ្លែកផ្លែកអាហ្នឹងដោយសារអីដោយសារព័ត៌មានហ្នឹងវាបើកចំហទូលំទូលាយបានឲ្យយើងឃើញយើងដឹងការពិតច្រើនណាហើយពីមុនមកប្រព័ន្ធបច្ចេកវិទ្យាវាអត់ទាន់រីកចម្រើនទៅក៏យើងអត់សូវដឹងវាកំបាំងទៅនឹងដែរណាហ្នឹងតកតងទៅនឹងសត្វជាឧបបាទិកៈហ្នឹងពេលខ្លះដូចទេវតាដូចអីយើងមើលភ្នែកធម្មតាមើលឃើញទេទោះបីយើងមានឧបករណ៍យ៉ាងម៉េចក៏ដោយវាជាការចែកខណ្ឌចែកភពគ្នាណាចែកភពភពចែកគ្នាណាណាដូច្នេះយើងមើលភ្នែកធម្មតាមើលឃើញនេះតលតែមានភ្នែកទឹកឬក៏ពពុះទេវតាទាំងអស់នោះគឺគេបង្ហាញឲ្យយើងឃើញបានប្រការទី10អដ្ឋិលោកេសមណៈព្រាហ្មណាសមគតាសមាបដិបណ្ណាអាយ៉ាងលោកេអាយ៉ាងលោកេប្រោអាយ៉ាងលោកោប្រោលោកោ
ណាសយ៉ាងអភញយៈបវេតិតិនឹងបលីប៉ិននៅក្នុងឯកសារមួយហ្នឹងលោកដាក់ចុចចុចចុចដល់ពេលឯកសារព្រះអង្គគ្រូគង់សមិទ្ធហ្នឹងគឺលោកអត់ចម្លងចេញមកអស់ពីបលីហ្នឹងណាតាមដំណាយបាទធ្លាប់ចាំមកគឺអញ្ចឹងអានកាត់សេចក្តីមកក៏ប៉ុន្តែប្រែគឺទាំងអស់បានគ្រប់យល់ថាពួកសមណព្រាហ្មណ៍ក្នុងលោកនេះណាលោកគេហ្នឹងមានន័យថាក្នុងលោកនេះណាជាអ្នកប្រព្រឹត្តល្អសមគតាហើយសមាបតិបណ្ណាប្រព្រឹត្តឲ្យត្រឹមត្រូវសយ៉ាងអភញយៈគឺថាធ្វើឲ្យជាក់ច្បាស់នៅលោកនៅលោកនេះនិងលោកខាងមុខដោយប្រាជ្ញាដ៏ដំដោយខ្លួនឯងណាសយ៉ាងអភញយៈហ្នឹងគឺថាធ្វើឲ្យជាក់ច្បាស់ដោយប្រាជ្ញាហើយសំដែងបានណាអាចសំដែងបានប្រាប់ដល់ដូចជាព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គមាននៅពុទ្ធចក្ខុព្រះអង្គមានសមណចក្ខុព្រះសម្មាសម្ពុទ្ធព្រះមហាមោគ្គលានអីព្រះសាវកច្រើនណាដែលមានទិបចក្ខុឧបាសកបាសិកាអីចឹងទៅមានអភិញ្ញាដឹងណាដឹងរឿងរ៉ាវទេវតានរកប្រែតអីអីហ្នឹងដឹងទាំងអស់ព្រំអីអីហ្នឹងមាននៅចេតោប្រយញ្ញាណណាអធិវិធិចុតោបបាតវិជាអីអីហ្នឹងមានទាំងអស់ណាដោយសារអីដោយសារតែកត្តាទី1គឺពុពេនិវាសគឺបុណ្យភពសំណាងរបស់លោកទាំងអស់ហ្នឹងគឺបានក្រាស់ក្រែលអភិនិហាបារមីដ៏ច្រើនលោកបានធ្វើឲ្យជានៅក្នុងកំណើតជាជាតិចុងក្រោយក៏លោកបានវឹកហាត់ផ្លូវចិត្តហ្នឹងដ៏វិសេសក្រៃលែងណាស់អញ្ចឹងសមាធិហ្នឹងគឺចាប់ផ្ដើមយល់ទៅលើហេតុផលដ៏ច្បាស់លាស់ទទួលស្គាល់ថាសមណៈព្រាហ្មណ៍ព្រោះសមណៈគេប្រែថាអ្នកស្ងប់ព្រាហ្មណ៍គឺជាអ្នកបណ្ដែតបាបណាប៉ុន្តែបើតាមសេចក្តីនេះដែលព្រះអង្គហៅថាសមណៈហៅថាព្រាហ្មណ៍គឺអនុលោមទៅតាមពាក្យដែលគេសន្មតយូរណាស់ហើយព្រោះសមណៈហ្នឹងគឺជាអ្នកបួសអ្នកអីចឹងទៅហើយដល់ពេលព្រាហ្មណ៍គឺគេនិយមបណ្ដែតបាបណាបណ្ដែតស្អីគេថាបណ្ដែតស្អីតាមទឹកទលីគង្គាហ្នឹងឲ្យជ្រះបាបចឹងទៅប៉ុន្តែសម្រាប់ព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គបញ្ញត្តិថាជាព្រាហ្មណ៍ចឹងដែរក៏ប៉ុន្តែព្រះអង្គបញ្ញត្តិព្រាហ្មណ៍គឺបណ្ដែតបាបដោយអរហត្តមគ្គគឺជាការកាត់ផ្ដាច់នៅកិលេសអស់អំពីសន្តានណាអញ្ចឹងហៅថាសមណព្រាហ្មណ៍ប៉ុន្តែនៅក្នុងសមណព្រាហ្មណ៍សេចក្តីនេះគឺថាទលំទលាទោះបីថាលោកមិនទាន់បានសម្រេចជាព្រះអរហន្តក៏ដោយណាហើយមិនមែនជាព្រះសម្មាសម្ពុទ្ធជាព្រះបច្ចេកពុទ្ធឬក៏សាវករបស់ព្រះអង្គក៏ដោយឬក៏ជាឧបាសកបាសិកាដែលមាននៅអភញ្ញាក៏ដោយសូម្បីតែអ្នកខាងក្រៅព្រះពុទ្ធសាសនាក៏មានដែរដែលជាតបស់ជាអីដែលចម្រើនឈានអប់រំកសិណអីចឹងទៅបានសម្រេចគុណពិសេសហ្នឹងអញ្ចឹងគឺថារឿងទាំងអស់នេះគឺមានយើងមើលគ្រាន់តែមនុស្សយើងគិតធម្មតាដោយតកវិជាអញ្ចឹងណាត្រេះរិះត្រេះរិះវិចារណាអីចឹងទៅហើយតាមរូបមន្តអីចឹងអាចធ្វើកុំព្យូទ័របានយើងមើលពីមុនយើងមិននឹកស្មានថាគំនិតមនុស្សដោយតកវិជាហ្នឹងគឺថា
អាចបង្កើតទៅជាវត្ថុសម្ភារៈបច្ចេកវិទ្យាអីអាចធ្វើបានអ្នកនៅអាមេរិកទៅគឺមើលរូបភាពអីហ្នឹងអ្នកស្រុកខ្មែរមើលឃើញច្បាស់បាទហើយ live វីដេអូអីហ្នឹងយើង live ពីនេះទៅអ្នកអាមេរិកនៅអូស្ត្រាលីបារាំងអីថៃកូរ៉េអញ្ចឹងទៅមើលឃើញច្បាស់ពីស្រុកខ្មែរទៅណាអាហ្នឹងបានថាយើងឃើញថាប៉ុណ្ណឹងវាជាគំនិតធម្មតាផងចុះហេតុអីបានធ្វើកើតហើយចុះការវឹកហាត់ដល់ក្រៃលែងទៅទៀតរឿងអីដែលលោកមិនឃើញច្បាស់ប៉ុន្តែចំណែកដែលលោកឃើញច្បាស់ហ្នឹងដោយទិព្វចក្ខុដោយទិព្វសោតអីជាដើមអញ្ចឹងគឺថាលោកដឹងដោយព្រះអង្គឯងដោយខ្លួនលោកទេសយ៉ាងអភិញ្ញាហ្នឹងគឺថាលោកដឹងច្បាស់ដោយព្រះអង្គឯងហើយសំដែងបានបវេតេតៈហ្នឹងគឺថាលោកសំដែងប្រាប់គេឯងបានដូចជារឿងនេះវាជារឿងពិតមួយដែលលោកឃើញដូចយើងបើកអរិញអឺដែលគេហៅថាកញ្ចក់ណាអរចិត្តអស់មកហើយញោមណាហើយគាត់ថានៅសល់ពីរវិមាត់ទៅគឺបង្ហើយណាអញ្ចឹងដូចយើងបើកអានេះ Facebook អញ្ចឹងបើកទៅឃើញទៅហើយអ្នកដែលបានមើល Facebook នេះចេះតែថាអឺទីហោអញ្ចឹងណាលោកដែលអាស្រ័យអភិញ្ញាទិព្វចក្ខុអីផ្នែកទិព្វចិត្តទិព្វទៅលោកឃើញទេវតាឃើញនរកឃើញប្រាតអញ្ចឹងទៅឃើញទៅនិយាយប្រាប់យើងយើងថាអត់ជឿថាអត់មានណាអញ្ចឹងបានកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញប្រែតនៅណែដែលតាមព្រំគិជកូនព្រះអង្គអត់ទាន់សម្ដែងប្រាប់ដល់ណាទេតលតែព្រះមហាមោគលានហ្នឹងលោកមកត្រាស់ដឹងសច្ចធម៌លោកមាននៅអភិញ្ញាមានអីចឹងទៅទៅឃើញប្រែតឃើញអីទៅមកសម្ដែងប្រាប់ថាខ្ញុំកណាញញឹមហ្នឹងឃើញប្រែតអញ្ចឹងទៅបានរៀបរាប់ប្រែតជិះមួយទៅបានព្រះអង្គប្រកាសថាតថាគតហ្នឹងឃើញតាំងពីត្រាស់ដឹងដំបូងប៉ុន្តែអត់ទាន់ប្រាប់ដល់ណាបានដែរប្រាប់ពួកកណាបើនិយាយប្រាប់ទៅគេអត់ជឿណាអញ្ចឹងចំណុចនេះគឺសូមលើកឡើងបញ្យលញាតិញោមប៉ុណ្ណឹងដើម្បីឲ្យឃើញពីចំណុចមេរៀនដែលយើងដឹងថាយើងត្រូវទទួលស្គាល់ចំណុចទាំងអស់ហ្នឹងបានទៅជាសមតតិបើថាវាអត់ទទួលស្គាល់ទេមានន័យថាយើងនៅល្ងងនៅមានមច្ឆាតតិអត់ទាន់ជល់ច្បាស់អញ្ចឹងมันអាចទៅជាគេហៅថាជាអ្នកដែលតាំងនៅក្នុងសមាធិជាកុសលកម្មបត្តិទេវានៅក្នុងចំណុចវិបត្តិមួយគឺថាមច្ឆាតតិដដែលគណៈអញ្ចឹងប៉ណ្ណឹងចោះខ្ញុំគណៈចបាតបកស្រាយនឹងដោយសង្ខេបបំប្រួនទៅតាមឱកាសពេលវេលាអញ្ចឹងសូមបញ្ចប់ហើយសូមអរប្រគុណផងដែរដែលកណាគុណចាស់ញាតិយើងពុទ្ធបរិស័ទដែលបានតាមដានស្ដាប់កម្មវិធីតាំងពីដើមរហូតដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំក៏បានចាំបាត់សូមសមាជិកាក្រាបថ្វាយបង្គំលាក៏សូមជម្រាបលាផងដែរនិងសូមប្រគេនឱកាសនេះដល់កណ្ដាលបងគ្រូសាធុអរគុណច្រើនលោកគ្រូណាបាទ